ទោសនៃការនិយាយពាក្យមិនពិតនិយាយបង្កាច់បង្ខូចនិយាយដើមគេនិយាយនាំឲ្យគេក្តៅក្រហាយនិយាយនាំឲ្យគេបាត់បង់និយាយនាំឲ្យគេនឹងរងទុក្ខទោសដោយសារខ្លួនហ្នឹងបុគ្គលដែលធ្វើនៅកម្មទាំងអស់ហ្នឹងណាញាតិញោមទោសបច្ចុប្បន្នហ្នឹងទី1ធ្វើឲ្យគេស្អប់គេមិនចូលចិត្តគេមិនអាណិតគេមិនស្រឡាញ់ហើយនិយាយទៅគេមិនជឿញាតិញោមគេឈប់ជឿនិយាយ100ម៉ាត់អីគេជឿតែ1ម៉ាត់ហ្នឹងទេបុគ្គលដែលនិយាយពាក្យមិនពិតនិយាយពាក្យកុហកនិយាយពាក្យប្រឌិតនោះហើយជួនកាលទៅយើងនិយាយទៅបង្ខូចគេឈ្មោះអ្នកដទៃទៀតយើងអាចមានទោសមានទណ្ឌតាមផ្លូវច្បាប់អីចឹងទៀតតែនឹងទោសពេលបច្ចុប្បន្នឯទោសបរលោកញាតិញោមបន្ទាប់អំពីយើងលាចាកលោកនឹងទៅយើងទៅកើតនៅកន្លែងមួយកន្លែងមិនល្អគេហៅថាអបាយភូមិមានប្រេតនរកជាដើមនោះថាដោយសារឯដោយសារតែយើងមិនចេះប្រើមាត់ណាញាតិញោមមាត់របស់យើងនឹងមាត់បើយើងចេះប្រើវាកើតសេរីបើយើងចេះប្រើវាកើតលៀបប៉ុន្តែមាត់យើងដូចគ្នាកាលណាបើយើងមិនចេះប្រើទេមាត់ហ្នឹងធ្វើឲ្យយើងមានទុះធ្វើឲ្យយើងមានទន់ធ្វើឲ្យយើងនឹងត្រូវគេវាយគេដំច្រំធាក់ហ្នឹងក៏មានដែរញាតិញោមអញ្ចឹងហើយបើបុគ្គលណាចេះប្រើមាត់មាត់ហ្នឹងនាំឲ្យកើតសេរីមាត់ហ្នឹងនាំឲ្យកើតនៅសុភមង្គលប៉ុន្តែមិនចេះប្រើមាត់ទេញាតិញោមទៅកើតនៅអបាយភូមិមានប្រេតនៅរូបអសូរកាយមាត់ប្រពន្ធជលញាតិញោមមាត់ប្រកែនិយាយដើមគេមាត់ប្រកែនិយាយបង្កាច់បង្ខូចគេមាត់ពូកែនិយាយអេកអូចរឿងមិនពិតរឿងប្រឌិតរឿងមុសាជាដើមហ្នឹងឯងនឹងទោសនៃការនិយាយដើមគេណាញាតិញោមធ្វើឲ្យបុគ្គលហ្នឹងគេមិនចូលចិត្តទេគេមិនស្រឡាញ់ទេគេមិនរាប់អានទេព្រោះអីព្រោះពូកែនិយាយដើមគេនិយាយពាក្យមិនពិតហ្នឹងឯង